បាទសូមជំរាបសួរសាជាថ្មីម្ដងទៀតណាចំពោះបងបងប្អូនប្អូនដែលកំពុងទទួលសនាខ្សែវីដេអូនេះបាទថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EDC បាទក៏មានពេលវេលាហើយក៏ឆ្លៀតណាធ្វើវីដេអូមួយនេះទៀតដើម្បីបង្ហាញចំណេះដឹងផ្នែកខាងសុខភាពណាជាពិសេសហ្នឹងគឺជំងឺពោះវៀនណាជំងឺពោះវៀនធំបាទខ្ញុំមានជំងឺច្រើនណាស់ដែលខ្ញុំបានលើកឡើងនៅក្នុងវីដេអូយើងណាបងបងប្អូនបងទាំងអដែលមានបំណងចង់យល់ចង់ចេះតកតងនឹងសុខភាពណាអាចអញ្ជើញចូលទៅក្នុងប្រព័ន្ធ YouTube ណាហើយស្វែងរកពាក្យភាសាអង់គ្លេស EBC បាទ EBC ហើយដកឃ្លាបន្តិចទៅអក្សរខ្មែរពន្លឺសុខភាពបាទវាយពាក្យហ្នឹងទៅវាយពាក្យ EBC ពន្លឺសុខភាពទៅវាចេញមកហើយណាបងបងប្អូនបងទាំងអស់ដែលមានបំណងចង់ចេះចង់ដឹងតកតងនឹងបញ្ហាសុខភាពអាចអញ្ជើញចូលមើលក្នុងប្រព័ន្ធ YouTube បាទខ្ញុំបាទបង្ហោះមានជំងឺច្រើនទៀតដែលត្រៀមនឹងរៀបចំធ្វើជាខ្សែវីដេអូខ្លីៗនៅរយៈពេល20នាទីកន្លះម៉ោងទៅតាមបញ្ហាសុខភាពហើយក្នុងនោះដែរបើសិនបងបងប្អូនបងទាំងអស់មានបញ្ហាសុខភាពណាមួយហើយចង់ថែទាំនិងដោះស្រាយនៅព្រោះយើងអាចថែទាំបានផងនិងដោះស្រាយផងព្រោះវាមិនជាអសត់ទេវាជាផ្នែកអាហារបំពន់សុខភាពបាទជាលក្ខណៈធម្មជាតិអញ្ចឹងគោលការណ៍របស់យើងដោះស្រាយក៏បានថែទាំក៏បានណាអញ្ចឹងអាចតាក់ទងមកក្រុមហ៊ុនមកមានប្រព័ន្ធលេខទូរស័ព្ទអីនៅក្នុងនឹងរួចស្រេចហើយណាបងបងប្អូនបងទាំងអស់អាចអញ្ជើញទំនាក់ទំនងមកសួរព័ត៌មានឬក៏អញ្ជើញមកដល់ក្រុមហ៊ុនណាក៏បានដែរបាទអញ្ចឹងថ្ងៃនេះខ្ញុំបាទលើកពីជំងឺពោះវៀនធំបាទជំងឺពោះវៀនធំព្រោះសំខាន់ណាជំងឺពោះវៀនធំនេះយើងអត់សូវបានយកចិត្តទុកដាក់ទេហើយទីបំផុតក៏វាកើតមានបញ្ហាខ្លះក៏ហួសពេលដោះស្រាយមិនចេញណារឿងច្រើនណាតកតងពោះវៀនធំហ្នឹងណាហើយសប្ងៃវាមានជំងឺប្រភេទហ្នឹងច្រើនដែរណាតែម្នាក់ម្នាក់មិនបានយកចិត្តទុកដាក់ណាទុកតល់តហួសពេលទៅជាដុសសាច់ទៅជាមហារីកអីជាដើមឡើយណាច្រើនណាស់ច្រើនរឿងណាអញ្ចឹងថ្ងៃនេះខ្ញុំបាទលើកពីជំងឺមួយនេះណាពោះវៀនធំហ្នឹងហើយសុខភាពពោះវៀនធំហ្នឹងសំខាន់គោលការណ៍សុខភាពបានបញ្ជាក់ថាសរីរាង្គរបស់មនុស្សយើងមានថ្លើមមានក្រពះមានសួតមានខួរក្បាលមានសរីរាង្គផ្សេងៗទាំងឡាយហ្នឹងវាពឹងផ្អែកទៅលើសុខភាពរបស់ពោះវៀនធំបើមិនពោះវៀនធំមានបញ្ហាសុខភាពមិនល្អហើយសរីរាង្គទាំងអស់នោះក៏ត្រូវរងគ្រោះណាដូចគ្នាចឹងដែររងគ្រោះតាមមូលហេតុអីប្រិមិត្តបងបងប្អូនទាំងអស់ហ្នឹងអាចដឹងហើយទីទីខ្ញុំបាទធ្វើការជំរាបជូនបាទអញ្ចឹងយើងមើលពោះវៀនធំណាយើងហៅថា colon disease ណាពោះវៀនធំយើងអញ្ចឹងមើលណានេះជារាងកាយរបស់មនុស្សយើងហើយវាមានប្រព័ន្ធក្រពះមានពោះវៀនណាតូចពោះវៀនធំអញ្ចឹងទៅរហូតមកដល់ទ្វារធំខាងក្រោមណាចុងទ្វារធំអញ្ចឹងយើងមានប្រវែងវិញណាពោះវៀនធំយើងវាមានតួនាទីសំខាន់ណាក្នុងការដោះស្រាយក្នុងការរៀបចំចាត់ចែងអ្វីទាំងឡាយណានៅក្នុងរាងកាយយើងហ្នឹងអញ្ចឹងយើងត្រូវស្គាល់សរីរាង្គរបស់យើងដើម្បីជាពីជំងឺបានតោះយើងដឹងពីមុខងារក៏ដូចជាសរីរាង្គនីមួយៗហ្នឹងវានៅតណាហើយវាធ្វើការអីណាវាត្រូវការអីខ្លះអានេះដល់យើងដឹងអញ្ចឹងបានយើងអាចឈានទៅរកការដោះស្រាយនឹងថែទាំតែបើយើងអត់ដឹងសោះអានេះជាបញ្ហាដែរយើងអត់ដឹងសោះហើយយើងទៅដោះស្រាយទៅមិន
ណាអញ្ចឹងចង់ឲ្យបងបងប្អូនទាំងអស់នេះគឺថាធ្វើការស្វែងយល់ណាអញ្ចឹងយើងក៏លេខមើលបន្តិចបាទក៏លេខមើលរាងកាយរបស់មនុស្សណារាងកាយរបស់មនុស្សហ្នឹងជាមួយនឹងគ្រឿងម៉ាស៊ីនណាមនុស្សគ្នាគេប្រៀបធៀបមកណាអញ្ចឹងរាងកាយរបស់យើងអញ្ចឹងតាំងពីមាត់ណាមកដល់ប្រព័ន្ធរំលាយអាហារមានក្ពះមានពោះវៀនតូចពៀនធំអីចឹងចេញមកក្រោមហ្នឹងណាឥឡូវយើងមើលនេះនេះមាត់ណានេះប្រៀបធៀបណាមាត់តាពីណាតាពីអាហារអញ្ចឹងមកណាកិនវាធ្លាក់មកក្ពះឃើញទេបាទក្ពះហ្នឹងកិនម្ដងទៀតណាមកប្រៀបធៀបជាមួយគ្រឿងម៉ាស៊ីនដូចគ្នាអញ្ចឹងណាណាក្ពះកិនម្ដងទៀតហើយបានថាអាហារហ្នឹងវារលាយហើយវាធ្លាក់មកពោះវៀនតូចនេះនេះពោះវៀនតូចវែងឃើញទេពោះវៀនតូចរហូតមកដល់នេះឃើញទេបាទពោះវៀនតូចហ្នឹងជាអ្នកកិនមកតង់ទៀតហើយវាជាការស្រូបចូលណាអញ្ចឹងអាសារជាតិដែលស្រូបចូលហើយអស់វាចូលទៅក្នុងសាច់ក្នុងឈាមយើងណាហើយកាកសំណល់វាធ្លាក់មកពោះវៀនធំឃើញទេណាធ្លាក់មកពោះវៀនធំអញ្ចឹងពោះវៀនធំនេះត្រូវបញ្ចេញចោលកាកសំណល់ចុងក្រោយនេះឃើញទេអោចំណែកសារជាតិទឹកណាសារជាតិទឹកដែលរាងកាយអត់ត្រូវការហ្នឹងវាត្រូវចម្រាញ់ធ្លាក់មកនេះណាធ្លាក់មកមកបញ្ចូលមកទៅយោតូចនេះគេហៅថាតម្រង់នោមនេះតម្រង់នោមហ្នឹងទេម៉ាស៊ីននឹងតម្រង់នោមហ្នឹងឃើញទេតម្រង់នោមហ្នឹងវាត្រូវច្រោះធ្លាក់មកកាន់ផ្លោកនោមហ៎ហើយផ្លោកនោមមកត្រូវបង្ហូរចោលណែដូចគ្នាអញ្ចឹងនៅក្នុងរាងកាយរបស់មនុស្សយើងហ្នឹងគឺប្រៀបបានដូចជាគ្រឿងម៉ាស៊ីនអញ្ចឹងអត់ខុសគ្នាទេណាម៉ាស៊ីនយ៉ាងម៉េចយើងក៏អញ្ចឹងដែរមិនខុសគ្នាទេណាវាកិនចម្រាញ់អីដូចគ្នាអញ្ចឹងអញ្ចឹងយើងមើលកន្លែងកន្លែងដែលពវៀនធំនេះអានេះចាត់ទុកដូចពវៀនធំអញ្ចឹងវាខ្លីហើយពវៀនតូចនេះវែងណាពវៀនតូចនេះវែងគេណាវែងបាទពវៀនធំនេះកន្លែងស្តុកទុកនៅកាកសំណល់ណាដែលវាមិនត្រូវការដែលរាងកាយអត់ត្រូវការអញ្ចឹងអាកាកសំណល់ដែលរាងកាយអត់ត្រូវការហ្នឹងវាទៅសាច់ទៅឈាមយើងទៅត្រូវបានស្រូបចូលទៅក្នុងបាទសាច់ដុំទៅដុតប្រឆេះដើម្បីបង្កើតធម៌ពុលអីចឹងណាអានឹងក្នុងរាងកាយរបស់មនុស្សហើយពវៀនធំនេះជាកន្លែងស្តុកទុកនេះឃើញទេជាកន្លែងស្តុកទុកបាទអញ្ចឹងនេះជារូបគេគូមកតំណាងវាប្រៀបបានដូចជាគ្រឿងម៉ាស៊ីនអញ្ចឹងនៅក្នុងរាងកាយរបស់មនុស្សយើងម្នាក់ៗហ្នឹងវាអត់ខុសគ្នាទេណាអញ្ចឹងឯងបានតែយើងត្រូវរៀនអំពីគ្រឿងម៉ាស៊ីននៅក្នុងខ្លួនយើងនឹងខ្លះបើសិនយើងមិនដឹងពីគ្រឿងម៉ាស៊ីនក្នុងខ្លួនយើងទេវាចោតដល់វាបង្កើតបញ្ហាយើងរត់ដោះស្រាយអត់ចេញពេលខ្លះវាចេះដែរបញ្ហាតិចតួចទេប៉ុន្តែដោយសារយើងអត់ចេះវាអាចទៅជាបញ្ហានេះគេចាត់ទុកថាជាធំអីចឹងទៅក៏អាចថាបានអាហ្នឹងវារឿងច្រើនដល់ជួនកាលរឿងតិចវាដោះស្រាយទៅខុយចឹងទៅវាទៅជាបង្កើតរឿងផ្សេងទៀតក៏មានអានេះកថាដោយសារតែយើងខ្លួនឯងហ្នឹងដែលជាអ្នកជំងឺហ្នឹងគឺថាមិនដឹងណាហើយគេស្រែកថាគេថាអញ្ចឹងយើងត្រូវយល់ខ្លះទៅពីថ្ងៃហ្នឹងទៅណាអញ្ចឹងយើងមើលប្រព័ន្ធរាងកាយរបស់យើងវិញអញ្ចឹងណាណែពូវៀនឥឡូវយើងមើលយើងឥឡូវហ្នឹងយើងចង់និយាយរឿងពូវៀនធំយើងអត់និយាយពីរឿងពូវៀនតូចអត់និយាយពីរឿងក្ពះអីទេយើងនិយាយពូវៀនធំណាព្រោះយើងនិយាយពីជំងឺពូវៀនធំអញ្ចឹងយើងមើលក្នុងប្រព័ន្ធរាងកាយរបស់យើងគេណាពូវៀនតូចនឹងវែងអញ្ចឹងប្រព័ន្ធរំលាយអាហារដែលមានពោះវៀនតូចពោះវៀនធំពោះវៀនតូចហ្នឹងប្រវែង6ម៉ែត្រវែងពោះវៀនតូចណាប្រវែង6ម៉ែត្រពោះវៀនធំហ្នឹងប្រវែង1ម៉ែត្រកន្លះយើងមើលណាពោះវៀនធំនេះពោះវៀនធំប្រវែងតែ1ម៉ែត្រកន្លះទេអញ្ចឹងអាពោះវៀនតូចតូចតូចនេះវែងណាវែងអញ្ចឹងយើងសរុបទៅវា7ម៉ែត្រកន្លះណាមកដល់ចុងក្ពះពីក្ពះមកលើហ្នឹងប្រហែលជា1ម៉ែត្រទៀតអាចដល់1ម៉ែត្រអញ្ចឹងវាចូលជិត8ម៉ែត្រណាបាទជិត8ម៉ែត្រទៅប្រព័ន្ធរំលាយអាហាររបស់យើងអញ្ចឹងបើយើងបន្លាយវាទៅណាវែងដែរហ្នឹង8ម៉ែត្រមានតិចឯណា
អញ្ចឹងហើយបានថាបងបងប្អូនទៅយល់ណាហើយឥឡូវនេះយើងត្រូវដឹងថាពូវៀនធំនេះវាធ្វើអីពូវៀនធំគឺវាជាកន្លែងស្តុកទុកណាយើងដឹងថាកាពះជាអ្នកកិនមាត់ទ្វាមាត់យើងជាអ្នកតាពីដល់តាពីចូលទៅណាចូលមកក្នុងធ្លាក់មកកាពះកិនឲ្យវាមាត់អាស៊ីតរបស់កាពះណាអាស៊ីតរបស់កាពះគេហៅថាពេបស៊ីនណាពេបស៊ីននឹងជាអាស៊ីតរបស់កាពះបញ្ចេញទៅរំលាយអាហារណារំលាយមកតង់នឹងហើយបានវាធ្លាក់មកពោះវៀនតូចណាបាទបានវាធ្លាក់មកពោះវៀនតូចនេះកាពះនឹងចេញមកធ្លាក់ពោះវៀនតូចអានឹងពយលណាអានេះរូបភាពមួយទៀតដែលខ្ញុំអត់ដាក់ចូលប៉ុន្តែពយលអញ្ចឹងទៅនេះធ្លាក់មកពោះវៀនតូចពោះវៀនតូចនឹងត្រូវកិនណាពោះវៀនតូចនឹងកិនមកសាហើយកិននឹងអ្នកណាអ្នកកិនគឺទឹកប្រមាត់ដែលប្រឡែងមកពីបាទទឹកប្រមាត់ដែលប្រឡែងមកពីថង់ប្រមាត់ណាហើយនឹងអង់ស៊ីមរបស់លំពេងអញ្ចឹងវាកិននៅកន្លែងហ្នឹងហើយកន្លែងហ្នឹងជាការកិនចុងក្រោយបាទការកិនចុងក្រោយឲ្យពូវៀនតូចពីពូវៀនតូចហ្នឹងកិនឲ្យស្រូបយកសារជាតិបំប៉នណាអញ្ចឹងអាសារជាតិបំប៉នណាដែលវារលាយត្រូវបានស្រូបចូលទៅតាមសរសៃឈាមរត់ទៅថ្លើមទៅណាហើយថ្លើមធ្វើការកិនឲ្យបញ្ជូនបន្តទៀតអញ្ចឹងអាសារជាតិបំប៉នណាអាហារណាដែលវាអត់រលាយវាធ្លាក់មកពូវៀនធំនេះឃើញទេធ្លាក់មកកន្លែងហ្នឹងអាកន្លែងហ្នឹងគឺជាកន្លែងដែលស្តុកទុកណាអញ្ចឹងពូវៀនធំយើងនេះជាកន្លែងដែលស្តុកទុកបាទស្តុកទុកនៅពពួកកាកសំណល់ដែលមិនរំលាយដែលយើងហៅថាកាកសំណល់លាមកហ្នឹងណាហើយការសិក្សាស្រាវជ្រាវរបស់ជប៉ុនគេរកឃើញថាមនុស្សយើងសពថ្ងៃហ្នឹងអ្នកដែលបាត់ជើងទៀងទាត់យ៉ាងណាក៏ដោយក៏នៅមានកាកសំណល់មិនតិចទេតិចបំផុតក៏3គីឡូដែរបាត់ជើងទៀងទាត់ណារាល់ថ្ងៃនៅមានកាកសំណល់សល់ចោលនៅក្នុងពវៀនធំយើងហ្នឹងយ៉ាងតិចក៏3គីឡូដែរអាចលើសពីហ្នឹងហ្នឹងតាមការសិក្សាស្រាវជ្រាវរបស់ជប៉ុនណាហ្នឹងអ្នកបត់ជើងទៀងទាត់ទេចុះសម្រាប់អ្នកមិនបត់ជើងទៀងទាត់វាអាចលើសពីហ្នឹងឃើញទេណាអញ្ចឹងហើយកាកសំណល់នេះវាធ្លាក់ចូលមកកាន់ពវៀនធំនេះតាំងពីមាត់តាំងពីពវៀនកាពះមកដល់ពវៀនតូចពវៀនធំហ្នឹងវាធ្លាក់ចូលមករយៈពេល10ម៉ោងវាធ្លាក់មកដល់ហ្នឹងហើយបាទកាលណាវាធ្លាក់មកដល់10ម៉ោងហើយវារលាយហើយវារលួយហើយរយៈពេល10ម៉ោងវារលួយហើយណារលួយបើកើតឧស្ម័នណាបើកើតឧស្ម័នឃើញទេអញ្ចឹងឧស្ម័នហ្នឹងវាយើងដឹងទៅជាផោមអញ្ចឹងទៅណាទៅជាផោមអញ្ចឹងទៅហ្នឹងឧស្ម័នណាបាទក្លិនមិនល្អអញ្ចឹងទៅព្រោះវារលួយហើយក្លិនមិនល្អឃើញទេអញ្ចឹងកន្លែងនេះស្តុកទុកណាពូវៀនធំនេះជាអ្នកស្តុកទុកនៅកាកសំណល់ណាកាកសំណល់អាហារដែលមិនរលាយអញ្ចឹងអាហារហ្នឹងវាអត់រលាយអាហារហ្នឹងបើសិនវារលាយវាត្រូវស្រូបដោយពូវៀនតូចហ្នឹងទៅអស់ទៅតែវាអត់រលាយអស់ទេណាវាអត់រលាយអស់ព្រោះកាលណាវារលាយអត់អស់អញ្ចឹងចោលអាហ្នឹងវាសូវវីតាមីនប្រូតេអ៊ីនរ៉ែណាបើសិនកិនម៉ត់ទៅវាសូវវីតាមីនប្រូតេអ៊ីនរ៉ែទាំងអស់បាទប៉ុន្តែដោយសារតែវាអត់រលាយអញ្ចឹងវាធ្លាក់មកកាន់ពូវៀនធំហើយវារក្សាទុកក្នុងហ្នឹងវារលួយដល់រលួយទៅវាទៅកើតជាតិពុលអាហារហ្នឹងវាទៅជាពុលវិញឃើញទេហើយជាតិពុលហ្នឹងត្រូវស្រូបទៅតាមឈាមទៅតាមអីចឹងព្រោះអាពូវៀនធំនេះអ្នកស្រូបយកជាតិទឹកណាយើងហូបទឹកទៅចូលកាពះចូលពូវៀនតូចធ្លាក់មកពូវៀនធំអញ្ចឹងកន្លែងនេះត្រូវស្រូបយកជាតិទឹកឃើញណាអញ្ចឹងអាជាតិទឹកស្រូបទៅកាន់ឈាមទៅហើយជាតិពុលដែលកើតឡើងនោះវាទៅតាមឈាមនឹងឯងណាទៅតាមឈាមនឹងឯងឃើញណាហើយអ្នកដែលត្រូវបំបែកបន្សាបជាតិពុលមានថ្លើមបន្ទាប់ពីនោះមកក៏មានតម្រងនោមណាដែលយើងបានលើកជាខ្សែវីដេអូរួចហើយណាក្នុងរឿងតម្រងនោមហ្នឹងខ្ញុំបានបញ្យល់ហើយបើសិនតែខូចអាតម្រងនោមហ្នឹងរឿងធំទៀតណាសុខភាពរបស់មនុស្សអញ្ចឹង
ចឹងហើយបានថាមនុស្សយើងវាមានបញ្ហាសុខភាពគ្រប់តផ្នែកហ្នឹងតកើតមកជាមនុស្សហើយគឺថាឈឺគ្រប់ផ្នែកទាំងអស់អត់មានកន្លែងណាក់ឈឺទេណាយើងត្រូវដឹងមានពោះវៀនធំឈឺពោះវៀនធំមានពោះវៀនតូចឈឺពោះវៀនតូចមានអីឈឺហ្នឹងមានរាងកាយឈឺរាងកាយឯទៅមូលណាអញ្ចឹងហើយបានថាយកល្អត្រូវមកចូលលិពៀនបាត់អស់ដំបងទៅកុំឲ្យកើតតែកើតហើយបញ្ហាហើយណាប៉ុន្តែយើងរៀនខ្លះព្រោះយើងកើតមកហើយយើងត្រូវរៀនខ្លះបើអត់រៀននេះគ្រោះថ្នាក់ណាគ្រោះថ្នាក់មានគ្រោះថ្នាក់ពីណាគ្រោះថ្នាក់យើងនឹងឯងបាទបាទអញ្ចឹងឥឡូវយើងក្លែកមើលអញ្ចឹងចំណាំនៅពូវៀនធំស្តុកទុកណាស្តុកទុកនៅកាកសំណងនេះពូវៀនដែលមិនបានសម្អាតនៅឥឡូវយើងមើលមើលពូវៀនដែលអត់បានសម្អាតអញ្ចឹងស្តុកទុកនៅកាកសំណងណែនប៉េះអញ្ចឹងហើយតែបដោយឲ្យកាកសំណងនេះវានៅណែនប៉េះចេះអានេះគ្រោះថ្នាក់ដល់អត់បាននេះគ្រោះថ្នាក់អញ្ចឹងហើយបានថាមនុស្សយើងត្រូវលាងចេញអានឹងអត់បានទេអ្នកខ្លះលេងមិនលាងផងមកខែទល់មកខែអាកាកសំណល់នឹងជួនកាលអាចាស់វាចេញទៅអាថ្មីវាចេញបើចាស់វានៅដដែលនៅវានៅដដែលពូវៀនយកកង់អញ្ចឹងអាជួនកាលវារត់អាថ្មីវារត់ទៅផុតទៅអាចាស់នៅដដែលឃើញទេពូយើងអត់មានអីទៅសម្អាតអាហ្នឹងគេហៅថាកាកសំណល់ដែលជាប់ស្អិតជញ្ជាំងពូវៀនធំភាសាអង់គ្លេសហៅថា coprostasis អាហ្នឹងគ្រោះថ្នាក់ណាស់ coprostasis ហ្នឹងបើកើតជាពុលណាជួនកាលវាទៅជាផ្សិតអីទៀតអាហ្នឹងរឿងច្រើនណាស់បាទទៅជាផ្សិតអញ្ចឹងយើងមើលណែនប៉េះនៅក្នុងពូវៀនធំយើងអញ្ចឹងហើយបណ្ណែនប៉េះអញ្ចេះហើយយើងអត់ព្រមណែលៀងសម្អាតជាពិសេសអ្នកដែលមានជំងឺទល់លាមកហ្នឹងគឺគ្រោះថ្នាក់បំផុតហើយអញ្ចឹងបានថានៅក្នុងគោលការណ៍សុខភាពបើទោះបីថាយើងបត់ជើងក៏ដោយគេត្រូវតែលៀងចេញដែរបត់ជើងធំទៀងទាត់យ៉ាងណាក៏ដោយគេត្រូវតែលៀងចេញដែរព្រោះកុំឲ្យអាចាស់ចាស់វានៅណាអាថ្មីវាចេញបាត់អាចាស់នៅដដែលអាថ្មីចេញបាត់អាចាស់នៅដដែលឃើញទេអញ្ចឹងលំហូរហ្នឹងគឺថាយើងចូលប៉ុនយើងហូបអាហារចូលទៅវាត្រូវតែចេញមកវិញណាមិនមែនឲ្យចូលច្រើនចេញតិចចូលច្រើនចេញតិចអាហ្នឹងគ្រោះថ្នាក់ហើយណាអញ្ចឹងបាននៅក្នុងគោលការណ៍សុខភាពគេថាយើងមិនមែនគ្រាន់តែយកចិត្តទុកដាក់នៅអ្វីដែលយើងត្រូវទទួលទានចូលទេតែយើងត្រូវយកចិត្តទុកដាក់នៅអ្វីដែលត្រូវចេញមកក្រៅផងដែរណាអាហ្នឹងគោលការណ៍សុខភាពបញ្ជាក់អញ្ចឹងណាពីព្រោះជួនកាលវាអត់ចេញវាចេញតិចអីចឹងទៅការបត់ដៃបត់ជើងហ្នឹងអីចឹងវាជន់ណែននៅក្នុងអ្នកណាឈឺដោយសារអញ្ចឹងតែគាត់អត់ដឹងពីជំងឺរបស់គាត់ទេគាត់ជាស្វែងរកដំណោះស្រាយហីមិនបានដោះស្រាយមិនចេញអានោះតែតើរឿងពូវៀនធំហ្នឹងដែលវាអត់បាត់ជើងណាបាទអញ្ចឹងអាហ្នឹងយកតែគេនេះពូវៀនធំដែលមិនស្អាតចឹងវាណែនអញ្ចឹងឲ្យចាល់ទៅដោយអញ្ចឹងអាពូវៀនហ្នឹងរីកវាប៉ោងថាឧបមាថាឥឡូវឧទាហរង្វាន់ពូវៀនប៉ុណ្ណឹងដល់ពេលវាចាល់វារីកយ៉េនៅរីកធំណាដល់រីកធំទៅយូរបាត់បង់ចលនារបស់ពូវៀនអស់ហើយតែការបាត់បង់ចលនាពូវៀនវាកាន់តែមានបញ្ហាក្នុងការបាត់ជើងធំទៀតហើយណាវាកាន់តែមានបញ្ហាក្នុងការបត់ជើងធំហ្នឹងពីព្រោះហេតុអីបានអញ្ចឹងពីព្រោះការបត់ជើងធំបានវាពឹងផ្អែកទៅលើកត្តា2គឺកត្តាអាហារថ្មីរុញអាហារចាស់ណាអាហារថ្មីរុញអាហារចាស់កត្តាទី1កត្តាទី2រសរបស់ពោះវៀនធំណាពោះវៀនធំហ្នឹងវាមានរសវារសហ្នឹងគឺសើវាអញ្ចឹងសម្រាប់ជួយសម្រួលប៉ិនវាបាត់អចលនាហ្នឹងបាត់ចលនាដោយសារអីដោយសារនេះនេះដោយសារតែយើងបដោយឲ្យអាកាកសំណល់វានៅណែនប៉េះណាបដោយអញ្ចឹងដល់បដោយអញ្ចឹងវាយូរទៅវារីកអពវិញ្ញធំហ្នឹងលែងធ្វើការបានណាអានេះអញ្ចឹងបានថាគេត្រូវយកចិត្តទុកដាក់ខ្លាំងណាឬពវិញ្ញធំនេះព្រោះសំខាន់ណាបាទអញ្ចឹងខ្ញុំចង់បញ្យលឲ្យយល់អញ្ចឹងយើងមើលពវិញ្ញធំណាដែលកខ្វក់យើងមើលនេះគេនេះអានេះពវិញ្ញធំដែលស្អាតពវិញ្ញធំដែលស្អាតមើលឃើញសរសៃឈាមអញ្ចឹងណាសរសៃឈាមហ្នឹងមានមាត់វាស្រូបយកចិត្តទឹកហ្នឹងឃើញទេ
ហើយនេះក៏ក្រិចក៏អានេះសាច់ឈាមដែលលាកដែលអីចឹងទៅណាក៏ក្រិចក៏ខ្វក់អត់វិញណានៅក្នុងពវៀនធំយើងអញ្ចឹងអ្នកដែលមិនបានសម្អាតក៏ខ្វក់ដល់ហ្មងបាទក៏ខ្វក់ណាក៏ក្រិចណាចុះជាកាកសំណល់លាមកដែលរលួយនៅក្នុងហ្នឹងហើយអាហ្នឹងបង្កឲ្យមានបញ្ហាច្រើនណាស់ជាតិពុលពេញទាំងអស់ហើយយើងអាចយកចិត្តទៅដាក់នេះម្នាក់មិនយកចិត្តទៅដាក់ហ្មងខ្លះក្លិនមាត់មកណាអាហ្នឹងដោយសាររឿងពវៀនធំហ្នឹងមែនទេហើយការសម្អាតអីទៅសម្អាតអីវាទៅជាចេះហ្នឹងមកវាអត់យល់ចឹងបានថាកាត់កតាមិនយល់ពីរឿងសុខភាពនេះជាកតាធ្ងន់ធ្ងរបំផុតសម្រាប់សុខភាពជំងឺហ្នឹងម្នាក់អ្នកបង្កខ្លួនឯងវាអត់មានអ្នកណាមកបង្កឲ្យយើងទេណាយើងខ្លួនឯងហ្នឹងជាអ្នកបង្កជំងឺការបង្កជំងឺហ្នឹងដោយសារការមិនអនុវត្តនូវគោលការណ៍ថែទាំហើយការដែលមិនអនុវត្តនូវគោលការណ៍ថែទាំមកពីមិនយល់ដឹងមកពីមិនមានចំណេះដល់វាអត់មានចំណេះវាអត់មានអាកើតចិត្តថែទាំទេណែអានឹងវាសំខាន់ណាអាកើតចិត្តថែទាំអត់មានទេមកអត់ចំណេះឃើញទេអញ្ចឹងហើយបានកម្មវិធីលើកឡើងនេះពន្យល់បង្ហាញតកតងទៅនឹងរឿងណែចំណេះដឹងផ្នែកការពវៀនធំហ្នឹងណាអញ្ចឹងកុំបដ ாய் ទុកឲ្យពវៀនធំកក្រិចអញ្ចឹងអានឹងគ្រោះថ្នាក់ណាហើយយើងមើលមើលថាតើគ្រោះថ្នាក់អីខ្លះដែលកើតឡើងដោយសារតែការមិនបានសម្អាតពវៀនធំហ្នឹងណាគ្រោះថ្នាក់អីខ្លះទី1លទ្ធផលមិនបានសម្អាតពវៀនធំណាលទ្ធផលមិនបានសម្អាតពវៀនធំទី1ក្លិនមាត់ទី2ពងបែកមាត់ទី3ផ្សិតដណ្ដាបឃើញទេអញ្ចឹងអ្នកខ្លះគាត់ក្លិនមាត់រហូតទៅដល់សឹងតានិយាយ1ម៉ែត្រ2ម៉ែត្រពីគ្នាក្លិនណាបាទគឺអាក្នុងពវៀនធំវាចាល់ហើយណាឃើញទេដល់វាចាល់ទៅវាចេញអាចំហាយវាចេញអាអ៊ូស្មាន់បាទអ៊ូស្មាន់ដែលស្អុយហ្នឹងវាចេញវាមិនទៅក្រោមវាមកលើហើយទៅលើធំក្លិននិយាយដាក់គេធំក្លិនឃើញទេហើយក្លិនអាច1ម៉ែត្រ2ម៉ែត្រអីក៏មានដែរណាអានឹងគួរថ្នាក់ណាហើយអ្នកដែលធំក្លិនមាត់ហ្នឹងបានអ្នកថាសុខភាពពវៀនធំគាត់អន់យល់មែនទេហ្នឹងណាអន់យល់មែនទេហ្នឹងបានអ្នកថាធ្លាក់អាចធ្លាក់ក្រោមស្តង់ដាឧបមាថាបើសិនគេគូសយ៉ាក្រាមណាមានហាណាពីហាទៅលើអានឹងស្អាតល្អសុខភាពហើយបើពីហាចុះក្រោមអានឹងអន់ណាគាត់ធ្លាក់ពីហាចុះក្រោមហើយណាអញ្ចឹងហើយបានថាបញ្ហាក្លិនមាត់ហ្នឹងគឺវាតាក់ទងពវៀនធំណាពាក់ព័ន្ធមាត់ថ្មិញនេះតែប្រហែលជា 20% ឯងជួនកាលថ្មិញយើងដាក់ណាអញ្ចឹងវាមានកាកសំណល់អាហារចូលទៅរលួយវាធំក្លិនអីយ៉ាងណាអាហ្នឹងវាប្រហែលជា 20% ឯងប៉ុន្តែ 80% គឺតាក់ទងទៅនឹងសុខភាពពវៀនធំនេះឯងណាបើមិនដោះស្រាយសុខភាពពវៀនធំហ្នឹងកុំសង្ឃឹមថាយើងបាត់ធំក្លិនមាត់មិនបាត់ទេណាអ្នកខ្លះអត់យល់គាត់អូឲ្យតែគេផ្សាយឯណាបាញ់ធំក្លិនមាត់អត់បាញ់ស្អីស្ប្រៃឬក៏ស្អីឯណាបាញ់មិនបាញ់ទៅវានៅតែដដែលហ្នឹងសុខភាពពវៀនធំខាងក្នុងហ្នឹងវានៅតែដដែលហ្នឹងបាញ់ទៅវិញជាកើតអត់កើតទេណាពីព្រោះអីពីព្រោះអាពវៀនធំអត់បានដោះស្រាយប៉ុណ្ណាហើយយើងគិតតែសម្អាតផ្នែកលើកចំហាយវាមកក្នុងហើយដល់ធំខ្លាំងហ្នឹងវាចាប់ដើមសិតដាតចឹងទេដាតឡើងសអញ្ចឹងពលឹមឡើងមើលដាតខ្លួនឯងវារបៀបម៉េចណាបើសិនដាតនឹងសសុខភាពពវៀនធំគឺយ៉ាប់ហើយឃើញណាដាក់ឡើងសអញ្ចឹងបាទហ៎ខ្លះពងបែកមាត់ពងបែកមាត់អញ្ចឹងណាអាសាពងបែកមាត់មកពីក្តៅក្នុងមកពីប្រព័ន្ធខាងក្នុងវាមិនល្អណាប្រព័ន្ធខាងក្នុងវាទៅជាអាស៊ីតវាមិនមែនជាអាល់កាឡាអញ្ចឹងហើយបានយើងនេះដូចជាទឹកក្លរ៉ូហ្វីលដែលខ្ញុំផឹកអីណាអានោះវាជួយខាងក្នុងឲ្យអាល់កាឡាណាសុខភាពខាងក្នុងណាអញ្ចឹងហើយបានថាបើសិនយើងមិនសម្អាតទេលទ្ធផលទី1គឺក្លិនមាត់ពងបែកមាត់ផ្សិតដណ្ដាបណាផ្សិតដណ្ដាបអញ្ចឹងយើងមើលទៅមើលដណ្ដាបខ្លួនឯងមើលយ៉ាងម៉េចអញ្ចឹង
ជួយប្រាប់ផងអ្នកណាអាសាធុំក្លិនមាត់អ្នកណាផ្សិតដាតអ្នកណាអាសាពងបែកមាត់អ្នកនោះមានបញ្ហាពវៀនធំហើយណាជួយប្រាប់គ្នាផងហើយមកដោះស្រាយចេញបើរកកន្លែងណាឃើញលទ្ធផលមួយទៀតដែលយើងមិនបានសម្អាតនោះគឺតកតងនឹងការខ្សោយពវៀនធំនឹងឯងដែលនាំឲ្យកើតមានជំងឺទល់លាមកហើយជាពិសេសជំងឺរឹសដូងបាទណែអាហ្នឹងហ่ะបាទជំងឺទល់លាមកនឹងរឹសដូងបាទដូចខ្ញុំនិយាយលើកឡើងក្នុងចំណុចខាងដើមវិញអញ្ចឹងតើកាលណាយើងអត់សម្អាតទេហើយបដ ாய் ឲ្យកាកសំណល់វាណែនទៅណែនទៅអាពវៀននេះវាប៉ោងដល់ពេលពវៀននឹងវាប៉ោងវាយាណែប្រៀបដូចជាយើងសក់ពេតប៉ោងដែលសពខួសមៀតរបស់វាណាហួសកម្រិតរបស់វាវាចង់ផ្ទុះណាដល់ពេលយើងប្រឡែងមកវិញណាទុកឲ្យយូរឲ្យប្រឡែងមកវិញក៏ភាពយឺតចូលមកក្នុងវិញហ្នឹងក៏អត់ស្មើដើមដែរវានៅយាអញ្ចឹងឃើញណាវារីកមៀតជាងមុនណាអាហ្នឹងដោយសារគេហៅថាសមាសភាពនៃការប៉ោងរបស់វាហ្នឹងខ្លាំងពេកហើយយូរពេកពូវៀនធំយើងក៏អញ្ចឹងដែរបើសិនយើងបដ ாய் ណាឲ្យមានកាកសំណល់ទុកណែនប៉េះហ្នឹងគឺថាវាប៉ោងអញ្ចឹងទៅវាបាត់បង់ចលនាដែលគេហៅថា nerve of intestine ឬក៏ movement of intestine ណាចលនាឬក៏សរសៃប្រសាទពោះវៀនធំយល់ទេអញ្ចឹងពេលដែលវាបាត់បង់ចលនាសរសៃប្រសាទពោះវៀនធំវាអត់មានសមត្ថភាពនៅក្នុងការរុញច្រានអាកាសសំណល់លាមកចេញក្រៅទេអញ្ចឹងយើងពឹងទៅលើតកតាមួយគត់គឺកតាចំណីអាហារថ្មីរុញអាហារចាស់ណាក៏ប៉ុន្តែអាហារថ្មីរុញអាហារចាស់ជុងក៏រុញវាអត់ទៅទេតើទាមទារចលនាពោះវៀនអ្នកជួយរុញប៉ុន្តែឥឡូវយើងបាត់បង់ចលនាពោះវៀនធំហើយឃើញទេអញ្ចឹងហើយបានចាស់នៅសប្ដងៃនេះច្រើនសម្បូរទៅកើតមានជំងឺទល់លាមកហើយមូលហេតុនេះបើគាត់កើតមានជំងឺទល់លាមកវាតកតងចំណុចហ្នឹងណាតកតងខ្សោយចលនាពោះវៀនធំហ្នឹងហើយមូលហេតុដែលខ្សោយដោយសារអីដោយសារយូរខែឆ្នាំកាលពីក្មេងគាត់អត់បានថែទាំណាគាត់អត់បានដោះស្រាយធ្វើម៉េចឲ្យសុខភាពពោះវៀនធំរបស់គាត់ដើរល្អឃើញទេដល់ដំណាក់កាលចាស់ហើយវាយាអស់ពោះវៀនធំវារីកវាយាអស់ឃើញទេអាហ្នឹងជាបញ្ហាចោលហើយបូករួមជាមួយចំណីអាហារអត់មានសូវមានអាកាសសរសៃជា fiber ឯង fiber ហ្នឹងបានន័យថាកាកសរសៃរុក្ខជាតិយើងអត់សូវមានទេពោះអាហាររបស់យើងច្រើនតែរបស់អាប់របស់វិចខ្ចប់របស់កំប៉ុងរបស់សាច់អីចឹងទៅមិនសូវមានអាពួកកាកសរសៃរុក្ខជាតិមិនសូវមានទេដូច្នេះការបត់ជើងមានការលំបាកណាដោយសារខ្សោយមានបញ្ហាផ្នែកអាហារហ្នឹងផងខ្សោយអចលនាពោះវៀនធំផងវាកើតមានជំងឺទល់លាមកហ្នឹងណាចឹងចោតគឺថាយើងមានសុខភាពពោះវៀនធំខ្សោយទល់លាមកឬដូរបាក់ហ្នឹងឬដូរបាក់ហ្នឹងចឹងហ៎នេះកាលណាយើងអត់បានសម្អាតយូរទៅឬដូរបាក់ហ្នឹងក៏មានដោយសារអីសុយឬដូរបាក់ឥឡូវយើងក្លែកមើលរីដូរបាក់តិចយើងមើលអានេះទ្វារធំយើងណាមានសរសៃឈាមជុំវិញទ្វារធំចឹងសរសៃឈាមនេះគឺវាអាចនឹងប៉ោងវាអាចនឹងប៉ោងមូលហេតុដែលប៉ោងដោយសារអីដោយសារតែកាកសំណល់លាមកហ្នឹងវារឹងពេកដល់រឹងពេកនៅវាស្អិតពេករឹងពេកអញ្ចឹងពេលដែលយើងបត់ជើងម្ដងវារុញសម្ពាធនេះរុញសម្ពាធនេះសម្ពាធឈាមណារុញយូរប៉ោងបដ ாய் ម្ដងតិចប៉ោងសរសៃឈាមហ្នឹងឃើញទេហើយដល់សរសៃឈាមប៉ោងហ្នឹងគេហៅថារឹសដូងបាទហើយឃើញទេព្រោះអាហ្នឹងបើយើងមើលទៅក្រហមដូចជារឹសដូងដើមដូងយើងអញ្ចឹងណាហើយដល់រឹសដូងរឹសដើមដូងវានៅក្នុងដើមដូងដល់នេះវានៅបាទបាទនេះបែរតែគូតឃើញទេអញ្ចឹងភាសាខ្មែរគេហៅរឹសដូងបាទហ្នឹងរឹសដូងនៅគូតហ្នឹងឃើញទេប៉ុន្តែគេហៅគូតគេហៅបាទណាបាទហ្នឹងបានន័យថាទ្វារធំហ្នឹងឯងឃើញទេអញ្ចឹងវាទៅជារឹសដូងបាទភាសាខ្មែរតែភាសាអង់គ្លេសហៅថា hemorrhoid នោះអញ្ចឹងរឹសដូងបាទខាងក្នុងនេះឃើញទេវាប៉ោងសរសៃខាងក្នុងហើយ
ើយសរសៃឈាមហ្នឹងបើសិនវានៅគៀកខាងក្រោមដល់ពេលវាចាប់ដើមប៉ោងម្ដងតិចម្ដងតិចរាប់ខែឆ្នាំវាអាចប៉ោងទៅក្រោមបាត់ទៅក៏មានដែរអញ្ចឹងវាឬដូរបាត់ក្រៅឃើញទេបើសិនយើងយកវះសោះឈាមកកទាំងអស់ឈាមកកណាកុំឈាមហ្នឹងកកដុំបើសិនយើងវះវាណាគ្រោះណាអាហ្នឹងអាហ្នឹងឬដូរបាត់ឯងឬដូរបាត់វាកើតមកពីអីកើតមកពីជំងឺទល់លាមកហ្នឹងហើយជំងឺទល់លាមកមកពីអីមកពីយើងអត់បានសមាធិវិញធំយូរខែឆ្នាំឃើញទេខូចចរណាពវៀនខ្សោយចរណាពវៀនធំបាទអាហ្នឹងអញ្ចឹងបាទនេះលទ្ធផលដែលយើងអត់សម្អាតគឺអញ្ចឹងណាអាចកើតរឿងច្រើនណានៅរឿងច្រើនណារឿងមួយទៀតដែលជារឿងធ្ងន់បាទរឿងមួយទៀតរឿងធ្ងន់ណាប្រិមិត្តមើលស្ដាប់ទាំងអស់គ្នារឿងធ្ងន់រឿងអីរឿងថ្នាក់ក្នុងពវៀនណាកើតថ្នាក់ក្នុងពវៀនគេទេអាហ្នឹងគ្រោះថ្នាក់នេះដោយសារតែលទ្ធផលយើងអត់សម្អាតណាពីព្រោះយើងមើលណាលើយើងមើលសិនឃើញឃើញធ្លុះពវៀនស៊ីពវៀនឃើញធ្លុះធ្លុះអាហ្នឹងថាថ្នាក់ឃើញទេបាទវាប៉ោងដុះចេញមកក្រៅនេះដុះអាពោកចេញមកក្រៅអាហ្នឹងថ្នាក់ពីខាងក្នុងវាមើលឃើញប្រហោងអញ្ចឹងដល់ពីក្រៅមើលឃើញដូចបលាដុះចេញមកឃើញពោកអញ្ចឹងអាហ្នឹងគេហៅថ្នាក់គេហៅ pouch in the colon ណាហើយមិនបានកើតអាថ្នាក់ក្នុងពវៀនធំណាវាអត់មានអីក្រៅពីការដែលបណ្ដោយឲ្យកាកសំណល់វានៅកកយូរទេតែកាលនេះវាប៉ោងយូរយូរទៅកន្លែងណាដែលវាស្ដើងកន្លែងណាវាស្ដើងវារុញច្រានវារុញរុញគេហៅថាសម្ពាធហ្នឹងរុញកាកសំណល់ហ្នឹងឲ្យប៉ោងទៅកន្លែងណាស្ដើងហ្នឹងគេអាចធ្លុះធ្លាយអាចជ្រាបកាកសំណល់ចេញមកក្រៅទៀតក៏អាចថាបានដែរបាទអានេះគ្រោះថ្នាក់ណាស់ណាគ្រោះថ្នាក់ណាស់បើមិនយើងអត់បានសម្អាតវាទេទុកឲ្យអ្នកខ្លះលេងទុកអញ្ចឹងឡើងចាល់ណាអញ្ចឹងអត់បានទេអានឹងកើតទៅជាថ្នាក់អញ្ចឹងស៊ីអានេះអស់ជាតិពុលវាខ្លាំងពេកដល់យូរទៅដាច់អត់សៃឈាមមានហូរឈាមមកពេលបាត់ជើងក៏មាននឹងអលៀកបន្តពីអលៀកយូរយូរបើកើតទៅថ្នាក់ឃើញទេវាដាច់សៃឈាមបាទគ្រោះថ្នាក់អានឹងចាំបានថាយើងអត់បានសម្អាតនេះគឺជាបញ្ហាចោតគ្រាន់តែថាវាមិនមានច្រើនទេជំងឺអញ្ចឹងណានេះវាស្រ័យទៅលើខ្លួនឯងយល់ដឹងប៉ុណ្ណាហើយបើយើងអត់បានសម្អាតទេវាទៅអញ្ចឹងណាហើយតែចូលដល់ដំណាក់កាលអញ្ចេះអូ vivo ហើយនឹងគួរថ្នាក់ដោះស្រាក់ចេញនេះណាតកាត់ពវៀនចោលអីទៀតអូណាឃើញអ្នកខ្លះកាត់ពវៀនចោលដោយសារអញ្ចឹងដោយសារតែរឿងថ្នាក់ក្នុងពវៀនហ្នឹងក៏មានដែរណាដោយសាររឿងផ្សេងទៀតក៏មានដែរណាជួនកាលមហារីកជួនកាលដុះសាច់អីចឹងទៅអានឹងគេបាននឹងនិយាយតទៀតប៉ុន្តែខ្ញុំចង់បញ្យល់ថាលទ្ធផលដែលយើងមិនបានសម្អាតយូរខែឆ្នាំវាអាចបង្កើតថ្នាក់ឃើញណាអញ្ចឹងថ្នាក់ហ្នឹងគឺវាអាចស៊ីពវៀនហ្នឹងស៊ីយកដកទៅណាដកទៅវាអាចដាច់សរសៃឈាមហូរអីក៏អាចថាបានណាចុកណាយកចុកផ្សាក្នុងពវៀននឹងមួយថ្ងៃមិនជុំជួយអញ្ចឹងទៅណាអានឹងរឿងថ្នាក់ក្នុងពវៀនហ្នឹងអញ្ចឹងមកពីកាកសំណល់វាណែនពេកដល់ណែនកន្លែងណាឬវាតឹងឧទាហរណ៍ចេះឥឡូវខ្ញុំបញ្យល់មួយទៀតដើម្បីឲ្យគ្នាយល់ឧទាហរណ៍ថាយើងបូមខ្យល់ចូលកស៊ូពវៀនកង់អញ្ចឹងពវៀនកង់ដែលប្រើយូរមកកន្លែងណាដែលស្ដើងវាចាប់ដល់ដកខ្យល់ហ្នឹងគឺថាវាប៉ោងចេញមកបាត់ដុំកន្លែងហ្នឹងឃើញទេអាកន្លែងណាសាច់ពវៀនកស៊ូវាក្រាស់វាអត់ទេតែកន្លែងណាសាច់ដែលវាស្ដើងវាអាចប៉ោងមកបាត់ដុំចេញមកអញ្ចឹងក៏មានដែរណៃបើសិនតែយើងព្យាយាមបូមតទៀតផ្ទុះចេញតាមហ្នឹងបណ្ដោយអានដូចគ្នាអញ្ចឹងពវៀនធំដូចគ្នាអញ្ចឹងសម្ពាធណាសម្ពាធកាកសំណល់លាមកហ្នឹងវាខ្លាំងពេកអញ្ចឹងរុញច្រានណែនប៉េះទៅវាចាប់ដើមយាចាប់ដើមប៉ោងកន្លែងសាច់ពវៀនជាងពវៀនណាដែលវាស្ដើងប៉ោងអញ្ចឹង
ណាកន្លែងនេះមួយកន្លែងនោះមួយកន្លែងនេះមួយអញ្ចឹងយូរទៅវាទៅជាថ្នក់ទៅជាធ្លុះធ្លាយអញ្ចឹងណាអានឹងសិតទៅចូលលក្ខណៈគេហៅថាដល់ជីវិតហើយព្រោះជាតិពុលវាជ្រាបចេញចូលទៅក្រៅពោះវៀនចូលក្នុងខ្លួនមកហើយយើងអាចគួរថ្នាក់អញ្ចឹងនេះអាចបង្កើតថ្នក់ក្នុងពោះវៀនណាអានឹងកត្តាដែលយើងមិនបានសម្អាតមួយទៀតបាទដុសសាច់នៅក្នុងពោះវៀនធំណែឃើញទេនេះអានេះគឺគ្រោះថ្នាក់ណែបាទដុសសាច់នៅក្នុងពោះវៀនធំមើលនេះសិនណាអញ្ចឹងអ្នកដុសសាច់ចឹងឃើញទេបាទអានឹងប្រឈមអ្នកខ្លះដុសសាច់ចេះគេហៅពូលីបនៅពូលីបអញ្ចឹងណាបាទអានឹងដោយសារអីដោយសារតែការដែលមិនសម្អាតដូចចឹងកោសិការបស់ពោះវៀនធំហ្នឹងវាចាប់ដាំលូតលាស់ក៏ប្រកដីណាព្រោះកោសិកាអញ្ចឹងពោះវៀនធំហ្នឹងវាពុលវាពុលទៅដោយកាកសំណល់ជាតិពុលហ្នឹងអញ្ចឹងវាចាប់ដាំដុសអញ្ចឹងណាហើយប្រឈមប្រឈមមនុស្សម្នាក់ម្នាក់ដល់ពេលអាយុចាប់ពីដើមពី40អីឡើងទៅប្រឈមនឹងអាជំងឺហ្នឹងឃើញទេគាត់ថានេះវាមិនទៅមហារាជទេបាទវាជាលក្ខណៈតោងផ្កាគេហៅពូលីបហ្នឹងគឺដូចផ្កាដុះចេញមកវាអត់រីកអញ្ចឹងឯណាច្រើនមកអញ្ចឹងអញ្ចឹងហើយនៅក្នុងក្បួនពេកបើសិននៅក្នុងករណីគេឆ្លោះឃើញគេមានវិធីសាស្ត្រកាត់ផ្ដាច់វាទាញផ្ដាច់វាចេញមកកុំឲ្យវារីកធំប្រការណាវាអត់មានជាមហារីកទេប៉ុន្តែការណាវារីកធំវាបាត់ពោះវៀនណាវាបាត់រុនពោះវៀនអានឹងវាជាបញ្ហាដែរធ្វើឲ្យលវក់ដក់ជាប់ហ្នឹងវាអត់ហូរទៅក្រោមអានឹងចប់បែរណាអញ្ចឹងនេះជាគេហៅថាដុសសាច់ជាផ្កាណាជាដុំជាតោងផ្កាណាវាអត់រីកទេអានឹងបើសិនវារីកវិញគួរថ្នាក់ណាគួរថ្នាក់ច្រើនណាអញ្ចឹងអាកោសិកានឹងវាណាវារីកមកអញ្ចឹងណាហើយវាអាចនឹងដុសធំទៅដល់បិទចិត្តពោះវៀនក៏មានដែរណាអញ្ចឹងគ្រោះថ្នាក់នេះលទ្ធផលมันបានសម្អាតអញ្ចឹងការសម្អាតនេះគេត្រូវធ្វើជាប្រចាំដើម្បីកុំឲ្យពោះវៀនធំយើងមានបញ្ហានៅពេលដែលយើងចាស់ទៅណាអញ្ចឹងសាច់ដុះនៅក្នុងពោះវៀនណាដែលវាមិនមែនជាមហារីកអីបាទនេះអានេះប្រឈមមហារីកខ្លាំងណាស់សាច់ដុះដែរប៉ុន្តែវាមិនមែនជាលក្ខណៈតោងការទេអានេះជាលក្ខណៈការរីកហ្មងហើយអាលក្ខណៈការរីកអញ្ចឹងគឺសឹងតា80-90% ទៅមហារាជហើយ80-90%ទៅមហារាជណាយកសាច់ទៅមើលមហារាជបាត់ហើយឃើញទេហើយតាមមហារាជត្រូវធ្វើម៉េចកាត់ពវៀនចេញណាកាត់ចោលអូមកដល់ដុសតហ្នឹងកាត់ហ្នឹងចេញតប៉ុន្តែវាមានស្រួលទេឃើញទេហើយសួរថាវាកើតឡើងដោយសារអីកត្តាដែលដុសសាច់នេះវាកើតឡើងដោយសារកត្តាទីមួយខ្វះសារជាតិបំប៉នណាកោសិកាលូតលាស់ខុសប្រក្រតីទីពីរខ្វះអុកស៊ីសែនទី3ការមិនសម្អាតឃើញទេអាការមិនសម្អាតនឹងបានន័យថាកោសិកាកប់ទៅដោយជាតិពុលកប់ទៅដោយជាតិពុលដល់ពេលកោសិកានឹងវាត្រូវរងគ្រោះពីជាតិពុលផងជាតិគីមីផងបូករួមជាមួយនឹងកោសិកាខ្វះអុកស៊ីសែនកោសិកាខ្វះសារជាតិបំប៉នអញ្ចឹងកោសិកានៅក្នុងពោះវៀនធំនឹងគឺថាវាត្រូវលូតលាស់ខុសប្រក្រតីលូតលាស់ខុសប្រក្រតីមានន័យថាម៉េចមានន័យថាធម្មតាកោសិការបស់យើងនៃអាកោសិកាចាស់នេះវាបង្កើតកោសិកាថ្មីអាចាស់នេះងាប់អាថ្មីដែលកើតមកនឹងបង្កើតអាថ្មីទៀតអាចាស់អាថ្មីនេះងាប់ទៀតឃើញទេអញ្ចឹងគឺបង្កើតងាប់ដល់ពេលកោសិកានេះអត់ងាប់ទេមិនគេហៅថាលូតលាស់ខុសប្រក្រតីឃើញទេវាលែងងាប់ហើយកោសិកានឹងអាចាស់នេះបង្កើតអាថ្មីអាចាស់អត់ងាប់អាថ្មីកើតឡើងបង្កើតអាថ្មីទៀតអាថ្មីនឹងអត់ងាប់អាថ្មីកើតឡើងបង្កើតអាថ្មីអាថ្មីអត់ងាប់ទៀតអត់ងាប់យូរពូនម្ដងទៅជាសាច់ដកឃើញទេហើយមូលហេតុដោយសារតែដូចនិយាយអញ្ចឹងខ្វះសារធាតុបំប៉នខ្វះទឹកណាខ្វះអុកស៊ីសែនណាទឹកមិនសូវបញ្ហាទេខ្លាំងបំផុតគឺអុកស៊ីសែនសារធាតុបំប៉នហើយនឹងព
ោពេញទៅដោយជាតិពុលជាតិគីមីអញ្ចឹងកោសិកាវាវែងវាណាវាលូតលាស់ខុសប្រក្រតីគេហៅលូតលាស់ភាសាអង់គ្លេសគេហៅថា abnormal cell growth ណាការលូតលាស់ខុសប្រក្រតីរបស់កោសិកាហើយអញ្ចឹងវាមកពីដោយខ្វះអុកស៊ីហ្សែនខ្វះសារធាតុបំប៉នតុល្យភាពណាហើយនឹងបូករួមជាមួយនឹងជាតិពុលមិនហ្នឹងមិនខុសទេឧទាហរណ៍ថាចេះឧទាហរណ៍ថាទៅហ៊ានបាទគាត់ត្រូវសត្រូវវាយផងហើយខ្វះស្បៀងទៀតណាអាសត្រូវក៏វាយណាសត្រូវនោះគឺជាតិពុលណាក៏វាយបហាហើយដល់ស្បៀងអត់មានទៀតអញ្ចឹងឲ្យទៅហ៊ាននឹងមានកម្លាំងការពារយ៉ាងមិនកើតណាជួនកាលទៅហ៊ាននោះវាទៅជាលែងគ្រប់ទួនាទីអស់ទៅឧទាហរណ៍អញ្ចឹងណាចុះអត់អាហារអត់អាហារណាអត់ស្បៀងអត់អាហារហើយសត្រូវជាវាយមកឥឡូវទុកជាប់ហ្នឹងទុកអត់ជាប់ទេអាហ្នឹងវាអញ្ចឹងក្នុងខ្លួនយើងដូចគ្នាបែបបាត់ដូចបែបបាត់ណាតែកាលណាយើងអត់បានសម្អាតកោសិកាទាំងអស់ហ្នឹងគឺវាកប់ទៅដោយជាតិពុលអោអាសារជាតិបំពន់តុល្យភាពក៏អត់មានអាអុកស៊ីហ្សែនក៏អត់មានអញ្ចឹងកោសិកាលូតលាស់ខុសប្រក្រតីបាត់ហើយម្ដងតិចយូរខែឆ្នាំយើងអត់ដឹងខ្លួនចង់បិទចិត្តដល់បិទចិត្តទៅចុកដល់ចុកអេកូមើលអញសាច់ណែនពវៀនបាត់ឃើញទេអញ្ចឹងកត្តាមិនសម្អាតហ្នឹងគឺអញ្ចឹងណាបងប្អូនប្រិមិត្តយើងទាំងអស់ឲ្យយល់ណារឿងមិនសម្អាតពវៀនធំនេះគឺគ្រោះថ្នាក់ខ្លាំងណាស់គ្រោះថ្នាក់ខ្លាំងណាស់បាទឥឡូវខ្ញុំឲ្យមើលតទៅទៀតនេះខ្ញុំលើកកន្លែងគោលការណ៍សំខាន់ណាការមិនសម្អាតពវៀនធំនាំឲ្យកើតមានសត្វអិតអាក្រក់ច្រើននៅក្នុងពវៀនធំណាគេហៅថាបាក់តេរីមានច្រើនប្រភេទណាស់ប៉ុន្តែខ្ញុំលើកទៅយក2បាក់តេរីសំខាន់គឺមានគេហៅថា friendly bacteria បាក់តេរីល្អនិងបាក់តេរីអាក្រក់ណាបាក់តេរីអាក្រក់វាចូលចិត្តរស់នៅកន្លែងដែលអាក្រក់ទេកន្លែងដែលស្អុយកន្លែងដែលកក្រិចអានឹងវាចូលចិត្តបាក់តេរីល្អវារស់នៅកន្លែងល្អមនុស្សយើងមានបាក់តេរីល្អក្នុងពោះវៀនពីកំណើតប៉ុន្តែចាប់ពេលណាដែលយើងចេះទទួលទានពេលអាហារពេលចេះទទួលទានអាហារពេលណាមកគឺបាក់តេរីអាក្រក់នឹងថយឯងបាក់តេរីល្អថយឯងអាក្រក់កើតឡើងណាអញ្ចឹងនៅក្នុងភាពជាគុណង៉ែតិរក់និងពោះវៀនតិរក់នឹងគឺល្អណាណាសម្បូរទៅដោយបាក់តេរីល្អសឹងតែ 100% ទាំងនោះណានៅបើដោះម្ដាយណាអានឹងគឺបាក់តេរីក្នុងពោះវៀនធំហ្នឹងល្អមែនទេបងណាដល់តែពេលទារកហ្នឹងវ័យចាប់ពីពេលណាដែលចេះទទួលទានអាហារខាងក្រៅមកណាពេលនោះឯងណាបាក់តេរីអាក្រក់ហ្នឹងកើតឡើងបាក់តេរីល្អថយថយចឹងរហូតណាអាក្រក់វាជាកើតហើយជាកើតហើយអាល្អជាថយរហូតទៅដល់យើងចូលវ័យជំទង់វ័យកដាលណាវ័យជំទង់វ័យពេញវ័យកដាលរហូតទៅដល់ចាស់អញ្ចឹងបាក់តេរីអាក្រក់វាចិត្តកើនអាល្អសឹមតែអស់ណាហើយគោលការណ៍សុខភាពគេរកឃើញថាចេះគេរកឃើញថាដើម្បីឲ្យមានសុខភាពពោះវៀនល្អធ្វើយ៉ាងណាត្រូវឲ្យមានបាក់តេរីល្អ 80% និងបាក់តេរីអាក្រក់ត្រឹមតែ 20% ទេហ្នឹងគោលការណ៍សុខភាពគេបានចែកអញ្ចឹងណាប៉ុន្តែមនុស្សមានអញ្ចឹងឯណាវាទៅវិច្រាស់វាទៅថាបាក់តេរីអាក្រក់ឡើង80អាល្អធ្លាក់មក 20% វិញណាអញ្ចឹងធ្វើម៉េចបានសុខភាពពោះវៀនល្អទៅឃើញទេគ្រប់គ្នាទាំងអស់អត់មានអ្នកណាមានសុខភាពពោះវៀនល្អទេមនុស្សគ្រប់គ្នាទាំងអស់នៅការសិក្សានៅសហរដ្ឋអាមេរិកបាទគេធ្វើការពិសោធន៍ទៅលើមនុស្សដែលស្លាប់ថ្មីណាស្លាប់ដោយកត្តាផ្សេងជាច្រើនមានគ្រោះថ្នាក់ចរាចរណ៍មានឃាតកម្មមានស្អីណាដោយជំងឺដោយអីចឹងសរុបបើចំនួនមនុស្សដែលគេធ្វើរបាយការណ៍សាកសពហ្នឹង22,000នាក់ហើយគេឆែកទៅមើលលើពោះវៀនហ្នឹង
ថាតើពូវៀនល្អអត់គ្មានអ្នកណាម្នាក់មានពូវៀនល្អទេយើងថាឥឡូវស្លាប់ដោយសារជំងឺពូវៀនធំចុះថាមិនល្អចុះអាស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ស្លាប់ដោយសារឃាតកម្មដល់គេយកមកធ្វើសិក្សាធ្វើគេហៅថាអូតូបស៊ីណាធ្វើការពិសោធន៍ទៅលើអាកសិលវិច័យទៅលើអាពូវៀនធំនេះណាពូវៀនធំហ្នឹងអត់មានអ្នកណាម្នាក់មានសុខភាពពូវៀនល្អទេគេគ្រប់គ្នាទាំងអស់អត់មានទេណាអានេះហើយដែលជាបញ្ហាអញ្ចឹងយើងត្រូវយល់ដឹងយើងត្រូវយល់ដឹងណាបើសិនយើងអត់មានសុខភាពពូវៀនធំល្អទេគឺគ្រោះថ្នាក់ណាហើយដូច្នេះហើយបានថានៅពេលដែលយើងអត់បានសម្អាតគឺពពួកបាក់តេរីច្រើនប្រភេទណាស់សុទ្ធតែជាបាក់តេរីអាក្រក់ដែលកើតឡើងនៅក្នុងពូវៀនធំរបស់យើងអញ្ចឹងហើយបានម្នាក់ម្នាក់ត្រូវតែសម្អាតចេញណាអញ្ចឹងយើងរងថ្ងៃនឹងមានបាក់តេរីអាក្រក់ច្រើនអាល្អតិចណាស់ល្អសិនណាឲ្យបាន 20% បើអត់ផងច្រើនតែការពិសោធន៍ការសិក្សាស្រាវជ្រាវនៅបរាំងមួយមនុស្សអាយុវ័យចាស់មានបាក់តេរីល្អយ៉ាងច្រើនហ្នឹង 10% ណា5ទៅ 10% អត់មានដល់ 20% ទេឃើញទេហើយអញ្ចឹងយើងមើលធ្វើម៉េចបានសុខភាពពូវៀនធំល្អកើតវាបញ្ច្រាស់គោលការណ៍សុខភាពបាត់ហើយណាអាតនេះហើយដែលជាបញ្ហាណាអញ្ចឹងខ្ញុំលើកឡើងនៅគោលការណ៍ខ្លះៗដើម្បីឲ្យបងប្អូនទាំងអស់ហ្នឹងបានជ្រួចជ្រាបតាក់ទងទៅនឹងរឿងរ៉ាវសុខភាពពូវៀនអ្វីដែលយើងត្រូវធ្វើណាគឺយើងត្រូវសម្អាតចេញព្យាបាលចេញកុំទុកណាបើមិនយ៉ាងទេយើងអាចផ្សិតដាតយើងអាចពងបែកមាត់យើងអាចក្លិនមាត់យើងអាចដុសសាច់ក្នុងពោះវៀនធំយើងអាចទល់លាមកយើងអាចឬដូបាតអូមកចប់អាចមានបាក់តេរីឃើញទេឥឡូវនិយាយពីរឿងអាពួកសត្វធំធំដែលមើលឃើញនឹងភ្នែកវាកើតនៅតាអាសត្វធំធំណាដែលយើងនិយាយទៅអានឹងវាធ្វើម៉េចវាទៅនិយាយមានព្រូនមានតេនញាអីហ្នឹងអានឹងមើលឃើញភ្នែកឃើញទេអាចចូលថាវាកើតនៅតាឥឡូវនេះវាមិនកើតក្នុងពោះវៀនធំណាវាមានកើតនៅតាឃើញទេអញ្ចឹងឲ្យបានមានអតិថិជនខ្លះដែលគាត់បានមកប្រើដូចជាផលិតផលដែលណែនាំហ្នឹងអ្នកខ្លះផឹកទឹកធ្លាក់មកអស់លីងក៏មានដែរប្រឡងមកគួរឲ្យខ្លាចណាបើតាមស្ដាប់អ្វីដែលគាត់និយាយហ្នឹងជាពិសេសដែលខ្ញុំជួបច្រើនតែអ្នកនៅជនបទណាអ្នកនៅជនបទដែលគាត់ថាគួរឲ្យផឹកមកធ្លាក់មកអាហ្នឹងខ្លាចត្មងអូព្រឺសបុលបាទអញ្ចឹងឲ្យបានថាបងប្អូនទៅប្រយ័ត្នប្រយែងអ្វីដែលត្រូវធ្វើគឺត្រូវផឹកផលិតផលទី1 fiber ឬបើមិនចឹងទេតែ solo មួយណាក៏បានតែ solo ឆុងទៅក្រៅតែផឹកដើម្បីឲ្យបាត់ជើងធំអាបាត់ជើងធំអស់ហ្នឹងអាហ្នឹងបានន័យថាលៀងហើយលៀងសម្អាតពោះវៀនធំហើយឃើញទេហើយបើយើងមិនចង់ប្រើតែ solo យើងប្រើ fiber ឃើញទេ fiber ក៏បាន fiber យើងរៀបដេកយើងដាក់មកកញ្ចក់ទៅណាខ្ញុំបាទក៏ចឹងដែរមួយថ្ងៃយ៉ាងយូរម្លងមួយថ្ងៃដាក់មកកញ្ចក់ចោលមួយថ្ងៃម្លងមួយថ្ងៃដាក់កញ្ចក់ចោលឃើញទេតែ solo ឃើញទេឥឡូវតែជន់យកប្រើច្រើនណាស់អ្នកដែលបានយល់បានដឹងពីសុខភាពដែលខ្ញុំបាទធ្វើការពន្យល់នៅក្នុងវិទ្យុរាល់ថ្ងៃហ្នឹងគេស្ដាប់ឮចាស់ចាស់ណាមកទិញប្រើច្រើនណាស់ណាបើមិនតែ solo ទេគឺ fiber បើ fiber តែ solo ណាអញ្ចឹងយើងដោះស្រាយចេញណាបន្ទាប់មកយើងព្យាបាលជាមួយនឹងផលិតផលផ្សេងផ្សេងណាដូចជា spirulina maca តែយើងយកទៅប្រើ spirulina maca ហ្នឹងណាយើងប្រើ fiber ក៏បាននេះ fiber ណាបាទ fiber ណាកញ្ចក់វាយើងឆុងផឹកទៅអាហ្នឹងគឺរៀបដេកដាក់មកកញ្ចក់ទៅព្រលឹមឡើងមកអស់បាទផឹកទៅគឺថាបត់ជើងស្រួលចូលបន្ទប់ទឹកដល់5នាទីហើយអ្នកខ្លះលេងអង្គុយក្នុងបន្ទប់ទឹកកន្លះម៉ោងមួយម៉ោងអីនោះស្ទះគេស្ទះអីងាប់អាហ្នឹងបញ្ហាណាតែការណាចូលបន្ទប់ទឹកយូរហើយសម្គាល់ទៅគេមានលក្ខណៈសម្គាល់ច្រើនណាស់ណាទី1ទៅគឺថាតែចូលបន្ទប់ទឹកយូរអាហ្នឹងបញ្ហាទី2តែក្លិន
ក្លិនអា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 កាកសំណល់នឹងខ្លាំងឈួលដោយធម្មបានអានឹងពុវៀនបញ្ហាហើយហើយបើលើមួកខ្មៅទៀតបញ្ហាទៀតណែអញ្ចឹងវាមានក្បួនខ្នាតឲ្យគេត្រូវសង្កល់ច្រើនណាប៉ុន្តែខ្ញុំខ្លាំងៗចង់មកខ្សែវីដេអូនេះវិញពេកអញ្ចឹងទី1ប្រើ fiber ណាបើមិនចង់ប្រើ fiber ទេណាប្រើតែ solo ណាក៏បានដែរតែនេះគឺឆុងទឹកដៅណាមានកញ្ចក់វាក្នុងហ្នឹង30កញ្ចក់ហើយអា fiber នេះពាក្យថា fiber ហ្នឹងបានន័យថាម៉េច fiber ហ្នឹងបានន័យថាកាកសរសៃរុក្ខជាតិណាកាកសរសៃរុក្ខជាតិហើយមកវិញយើងវាអត់មានអាកាកសរសៃរុក្ខជាតិហ្នឹងណាបានយើងពិបាកបត់ជើងអញ្ចឹងយើងត្រូវប្រើហ្នឹងលាងចេញតែការប្រើមិនមែនចាំបាច់តែមនុស្សដែលពិបាកបត់ជើងទេណាដូចខ្ញុំនិយាយខាងដើមអញ្ចឹងថាមនុស្សហ្នឹងបត់ជើងស្រួលក៏គេប្រើដែរណាក៏គេប្រើដែរដើម្បីការពារណាអោចំណុចមួយទៀតដែលយើងត្រូវប្រើដើម្បីជួសជុលណាជួសជុលកោសិកាធ្វើឲ្យកោសិកាទល់រយៈភាពអានឹងគេប្រើ spirulina maca spirulina maca នេះសម្រាប់ធ្វើម៉េចឲ្យកោសិកានឹងវិលមកប្រកដីអាណាដែលប្រុងលូតលាស់ទៅខុសប្រកដីប្រើទៅវាមកធម្មតាវិញវាខ្លាំងវាទល់រយៈភាពឡើងវិញឃើញទេហើយយើងអាចនឹងប្រើប្រាស់វីតាមីន C ដើម្បីព្យាបាលកន្លែងណាលៀកអីចឹងទៅក៏បានអានឹងទៅតាមលទ្ធភាពណាបើមានលទ្ធភាពយើងប្រើប្រាស់ពួកវីតាមីន C ហ្នឹងដើម្បីព្យាបាលណាព្យាបាលអាកន្លែងលៀកហ្នឹងអមួយទៀតយើងអាចប្រើទឹកដោះគោដំបូងទឹកដោះគោដំបូងនេះវាមានតួនាទីនៅក្នុងការពង្រឹងប្រព័ន្ធការពារឲ្យខ្លាំងណាឡើងវិញហើយសំខាន់មួយទៀតនោះគឺវាជួយបិទបាំងកន្លែងណាដែលលិចជ្រាបរបស់ពោះវៀនធំណាពេលព្រោះធម្មតាកាលណាវាបង្កើតថ្នក់វាលិចជ្រាបហើយអញ្ចឹងកាលណាវាចូលទៅវាជួយបិទបាំងកន្លែងដែលជ្រាបតូចតូចយើងមិនអាចមើលឃើញភ្នែកទេគឺប្រើទៅវាជួយបិទបាំងកន្លែងជ្រាបនឹងកុំឲ្យជ្រាបចេញព្រោះកាលណាជ្រាបជាតិពុលចេញទៅក្រៅពោះវៀនអានឹងបញ្ហាណាបញ្ហាសុខភាពហើយហ្នឹងបាទអញ្ចឹងនេះជាអ្វីដែលខ្ញុំត្រូវធ្វើដែលបងបងប្អូនទាំងអស់ត្រូវតែធ្វើឲ្យទឹកក្លរ៉ូហ្វីលកុំភ្លេចឲ្យសោះអាទឹកក្លរ៉ូហ្វីលប្រើដើម្បីអីទឹកក្លរ៉ូហ្វីលវាជាផលិតផលដែលសម្បូរទៅដោយអាល់កាឡាញអញ្ចឹងការប្រើសម្រាប់លាងក្នុងឈាមណាហ្នឹងទី1ទី2ប្រើដើម្បីឲ្យគេហៅថាសុខភាពប្រព័ន្ធរំលាយអាហារនេះទៅប្រកដីវិញណាប្រព័ន្ធរំលាយអាហារមានមាត់មានក្រពះមានពោះវៀនតូចវៀនធំគេណាអញ្ចឹងសុខភាពពោះវៀនធំទៅជាអាល់កាឡាញកុំឲ្យវាទៅជាអាស៊ីតតែកាលណាប្រព័ន្ធរំលាយអាហារវាទៅជាអាស៊ីតអានឹងវាធំក្លិនមាត់ហើយអញ្ចឹងដើម្បីបាត់ធំក្លិនមាត់គេប្រើហ្នឹងហើយលាងចេញហើយផលិតផលដែលលើកឡើងប្រមាណមិញហ្នឹងអានឹងគឺត្រូវប្រើហើយណាអញ្ចឹងបងបងប្អូនប្អូនទាំងអស់ដែលកំពុងតាមដានហ្នឹងគឺថាស្វែងយល់មើលហើយមើលទៀតហើយស្វែងយល់ហើយមកដោះស្រាយចេញការពារចេញយល់ល្អការពារណាផលិតផល fiber អីអានឹងគឺត្រូវមាននៅផ្ទះព្រោះមនុស្សយើងទៅណាមកណាយើងហូបច្រើនណាស្អីជាពិសេសការទៅជប់លៀងទៅមានកុលការពិធីអីផ្សេងផ្សេងសុទ្ធតែសាច់ទាំងអស់ហើយយើងធ្វើឲ្យសុខភាពពោះវៀនធំនឹងអត់ល្អទេហើយអញ្ចឹងបើយើងដឹងខ្លួនត្រូវសគួរ fiber ឬមិនអញ្ចឹងតែ solo ទុកនឹងផ្ទះជាពិសេសណាយ៉ាងហោចណាក៏ជួយព្យាបាលក្លិនមាត់ដែរប៉ុន្តែការព្យាបាលវាស្រួលអញ្ចឹងអូមថាយើងព្យាបាលដើម្បីបំបត្តិក្លិនមាត់ប៉ុន្តែដល់ពជាជាទាំងអស់ណាបញ្ហាដែលកើតមានមិញហ្នឹងគឺថាវាបាត់ទាំងអស់ណាអញ្ចឹងបងបងប្អូនទាំងអស់អញ្ជើញតាក់ទងមកក្រុមហ៊ុន ABC ហើយផ្ដាំផ្ញើថាបើសិនមានបំណងចង់ចេះចង់ដឹងតាក់ទងទៅនឹងបញ្ហាសុខភាពផ្សេងផ្សេងទៀតអាចចូលទៅក្នុង YouTube វាយពាក្យ ABC ភាសាអង់គ្លេសហើយដកឃ្លាទៅអក្សរខ្មែរពន្លឺសុខភាពនឹងឃើញខ្ញុំបាទដែលធ្វើការពន្យល់ពីជំងឺច្រើនតទៅទៀតណាបាទអញ្ចឹងឃើញថាវីដេអូនេះវែងគួរសមដែរហើយអរគុណចំពោះការទស្សនាណាកុំភ្លេចជួយ share ទៅ Facebook ផងហើយ subscribe អីតតផងណាបាទជួយចែករំលែកព័ត៌មានគ្នាទៅគ្នាទៅវិញទៅមកព្រោះជាអំពើល្អបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលានៅខ្សែវីដេអូមួយនេះជួបគ្នាក្នុងខ្សែវីដេអូថ្មីទៀតបាទ